ចាស្អាតចរិតពីរចាចាយន្តអាយើងហ្នឹងធ្វើឲ្យយើងសើចនៅក្នុងរឿងគេពងល្បីរឿងចង់ផើឆ្លងភពហ្នឹងសើចក្នុងហ្នឹងអត់អស់ចិត្តហើយឥឡូវគាត់បានសម្ដែងជា movie ចាស្អាតចរិតពីរតែគ្រាន់ថាចរិតពីរហ្នឹងគឺវាបើមើលរឿងហ្មងវាមិនមែនចរិតពីរហ្មងឯងគឺរបៀបថាដូចមានបិសាចចូលខ្លួនគាត់អីចឹងណាគេចូលពីមួយជំនាន់ទៅមួយជំនាន់តតគ្នាអីចឹងទៅដោយសារតាគាត់ដូនតាយាយគាត់ហ្នឹងគឺធ្វើរឿងខុសលើបិសាចហ្នឹងអ្នកនរគ្នាហើយយន្តអាយើងគឺកប់ពិនសំដែងខ្លាំងមែនតើពេលថ្ងៃចឹងចាគឺជានារី slow boat វាចឹងណាតែតពេលយកឡើងវិញឆលញាក់សាហាវយូយកាចហ្មងណារឿងហ្នឹងពីដំបូងគឺខ្ញុំសើចសើចខ្លាំងមែនតើឡឡើងអង្គុយអត់ជប់នឹងកៅអីយើងប៉ុន្តែរៀងចិត្តចង់ក្រោយគឺលឿនថាគេរៀង boring តិចតែអត់អីវានៅតែល្អមើលហើយរៀង sad ដែរចាគេមានជាការហៀចង់ទឹកភ្នែកទឹកស្មៅអីសឹងដែរអញ្ចឹងណាសំខាន់ណាស់អ្នកដែល fan រឿង Bridge Bot ហើយ fan ចែយុនអាយើងហើយទៅមើលរឿងហ្នឹងហើយគឺល្អមើលហ្មង។